มันบ่งกอดถือการห้องจักหายตื้อห้องจักเก็บบัดกอดดาหอยถือการลูกกับไปไอ้ตามทางติดตัวจ้าบ่งជាសកម្មជនយុវជនខ្មែរថាវរៈកញ្ញាអេងម៉ាឡៃបានបាត់បង់សេរីភាពរបស់គាត់បន្ទាប់ពីការចូលរួមតវ៉ាដោយអហិង្សាស្នើសុំឲ្យដោះលែងមេដឹកនាំសហជីពលោករងឈុននិងសកម្មជនផ្សេងទៀតក៏ត្រឹមថ្ងៃទី8មីនានាងបានជាប់ពន្ធនាគារអស់183ថ្ងៃដើម្បីទាមទារសិទ្ធិដល់អ្នកដទៃស្ថានភាពគាត់គឺឈឺអាការៈគាត់ជំងឺអាឡែស៊ីឡើង10ឆ្នាំគាត់ចូលកម្រិតមើលអត់ចង់ជាបងគឺដល់ពេលគាត់ចូលទៅក្នុងបន្ថែមគឺគាត់មានបញ្ហាជំងឺផ្សេងផ្សេងចូលគ្នាហ្មងហើយណាមួយទៀតមានបញ្ហាជើងគាត់របួសដល់ឆ្អឹងគឺគាត់ទ្រុឌទ្រោមមែនតែនគាត់ខ្សោយខ្លាំងណាមានទាំងជំងឺអាឡែស៊ីផង stress ផងជំងឺជើងគាត់ទៀតហើយចង់ឥឡូវចូលបេះដូងទៀតណាគាត់ថាប្រហែលដកដង្ហើមពេកគេងដងបេះដូងលោតញាប់អញ្ចឹងបងគាត់ប្រាប់ថាការគេងការហូបចុកគឺប្រហែលខ្លាំងតំណែងនៅនោះគឺថ្លៃកូនជី4ហើយការគេងនោះគឺជាៀតបន្ទប់រៀងទូតែដាក់មនុស្សច្រើនសូជីចុងក្រោយគឺខ្ញុំសូមឲ្យគឺអញ្ញាធរហើយនឹងរដ្ឋបាលតម្លាក់ការចោទប្រកាន់គាត់គឺគាត់ធ្វើនេះឲ្យមានធ្វើកំហុសអ្វីមួយទេគឺគាត់ធ្វើដោយអហិង្សាទៅតាមផ្លូវច្បាប់ចាគឺគាត់មានកំហុសទេហើយសូមដោះលែងគាត់ហើយនឹងអ្នកទោសមនសិការទាំងអស់សកម្មជនជាស្ត្រីគួរត្រូវបានលើកទឹកចិត្តឬគ្រប់គ្រងមិនគួរជាប់ពន្ធនាគារនោះទេសូមដោះលែងអេងម៉ាឡៃសូមចែករំលែកវីដេអូនេះ